សួស្តីបងប្អូនទាំងអស់គ្នាអញ្ចឹងនៅក្នុងវីដេអូនេះគឺយើងនឹងរៀនដំឡើងកម្មវិធី Zoom នៅលើទូរស័ព្ទដៃទាំងអស់គ្នាប៉ុន្តែមុននឹងយើងដំឡើងវាបានគឺបងប្អូនត្រូវយល់ថាទូរស័ព្ទដៃរបស់បងប្អូនគឺជាទូរស័ព្ទដៃអ្វីសម្រាប់ទីផ្សារទូរស័ព្ទគឺមានច្រើនប្រភេទមាន iPhone មាន Samsung មាន Huawei មាន Vivo មាន Oppo ហើយមានច្រើនជាងនឹងទៀតក៏ប៉ុន្តែតាក់ទងទៅនឹងទូរស័ព្ទទាំងអស់នោះគឺវាមានប្រព័ន្ធប្រតិបត្តិការពីរផ្សេងខុសពីគ្នាគឺប្រព័ន្ធប្រតិបត្តិការ iOS ហើយនិងប្រព័ន្ធប្រតិបត្តិការ Android អញ្ចឹងសម្រាប់ទូរស័ព្ទដែលប្រើប្រព័ន្ធប្រតិបត្តិការ Android មានដូចជា Samsung, Huawei, Oppo, Vivo ហើយមានផ្សេងច្រើនជាងនឹងទៀតគឺលោកគ្រូនឹងដាក់ link នៅខាងក្រោមហើយសម្រាប់ទូរស័ព្ទដៃដែលប្រើប្រាស់ប្រព័ន្ធប្រតិបត្តិការ iOS មានដូចជា iPhone, iPad ហើយនិង iPod អញ្ចឹងលោកគ្រូមានសំណួរសួរបងប្អូនទាំងអស់គ្នាតើបងប្អូនទាំងអស់គ្នាប្រើទូរស័ព្ទដៃមកអ្វីអញ្ចឹងសម្រាប់បងប្អូនដែលប្រើប្រាស់ទូរស័ព្ទដៃដូចជា iPhone, iPad, iPod គឺបងប្អូនមើលរូបផ្នែកខាងឆ្វេងហើយសម្រាប់បងប្អូនដែលប្រើប្រាស់ទូរស័ព្ទដៃដូចជា Samsung, Huawei, Nokia, Oppo, Vivo គឺបងប្អូនមើលរូបផ្នែកខាងស្ដាំអូខេអញ្ចឹងបងប្អូនដឹងថាមើលរូបមួយណាហើយអញ្ចឹងសម្រាប់បងប្អូនដែលប្រើប្រាស់ iOS គឺបងប្អូនរកមើលពាក្យថា App Store ហើយសម្រាប់បងប្អូនដែលប្រើប្រាស់ Android គឺបងប្អូនរកមើលពាក្យថា Play Store អញ្ចឹងតាក់ទងទៅនឹង App Store ហើយនិង Play Store លោកគ្រូសូមបើកវងកញ្ចក់កន្លែងនេះបន្តិចអញ្ចឹង App Store ហើយនិង Play Store វាជាកម្មវិធីសម្រាប់ឲ្យយើង download កម្មវិធីផ្សេងៗនៅលើទូរស័ព្ទអញ្ចឹងបើសិនជាបងប្អូនចង់ download កម្មវិធីណាមួយនៅលើទូរស័ព្ទអញ្ចឹងគឺបងប្អូនត្រូវចុចបើកវាហើយ search ឈ្មោះ app នោះតើអត់អញ្ចឹងមិនតែចំពោះថាយើងចង់ download កម្មវិធី Zoom ទេអញ្ចឹងបើសិនជាបងប្អូនចង់ download ខ្លះដូចចូលបងប្អូនចង់ download កម្មវិធី Facebook ឬមួយក៏បងប្អូនចង់ download កម្មវិធីអីផ្សេងៗទៀតគឺបងប្អូនប្រើប្រាស់ដូចគ្នាអញ្ចឹងគឺបងប្អូនគ្រាន់តែចុច App Store ឬក៏ Play Store ដើម្បីបើកវាហើយបងប្អូន search ឈ្មោះកម្មវិធីណាមួយដែលបងប្អូនចង់ download អញ្ចឹងបងប្អូនចុចទៅលើវាដើម្បីបើក app នោះឡើងអូខេអញ្ចឹងបន្ទាប់ពីបងប្អូនបើកហើយគឺបងប្អូនឃើញប្រអប់មួយនៅខាងលើគឺជាប្រអប់ search អញ្ចឹងកន្លែងហ្នឹងគឺជាកន្លែងដែលយើង search រកកម្មវិធីអញ្ចឹងយើងចង់ download Zoom អញ្ចឹងគឺយើងវាយពាក្យថា Zoom អូខេអញ្ចឹងបន្ទាប់ពីយើងវាយហើយគឺយើងមើលនៅផ្នែកខាងក្រោមយើងឃើញប៊ូតុង search អញ្ចឹងយើងចុចពាក្យថា search ដើម្បីស្វែងរកវាអញ្ចឹងគឺវានឹងបង្ហាញកម្មវិធីនៅផ្នែកខាងក្រោមអញ្ចឹងគឺបងប្អូនរកមើលកម្មវិធីណាដែលយើងត្រូវ download អញ្ចឹងកម្មវិធីដែលយើងត្រូវ download គឺឈ្មោះរបស់វាគឺ Zoom Cloud Meeting អូខេអញ្ចឹងគឺបងប្អូនចុចទៅលើពាក្យ get ឬក៏ install ដើម្បីធ្វើការ download វាចូលទៅក្នុងទូរស័ព្ទដៃរបស់យើងអញ្ចឹងនៅកន្លែងហ្នឹងគឺបងប្អូនធ្វើការរងចាំវាបន្តិចទៅគឺអាស្រ័យទៅលើអ៊ីនធឺណិតរបស់យើងអញ្ចឹងគឺវាកំពុងតែធ្វើការ download ហើយនឹងដំឡើង app នៅក្នុងទូរស័ព្ទដៃរបស់យើងអញ្ចឹងបន្ទាប់ពីវាដំឡើងចប់សព្វគ្រប់ហើយគឺវានឹងចេញពាក្យថា open ដើម្បីឲ្យយើងបើកអញ្ចឹងគឺមានន័យថា app ឬក៏កម្មវិធី Zoom របស់យើងត្រូវបានដំឡើងនៅក្នុងទូរស័ព្ទដៃរបស់យើងហើយអញ្ចឹងយើងអាចចុចពាក្យ open ដើម្បីបើកវានេះគឺជាកម្មវិធី Zoom ដែលយើងបានដំឡើងអញ្ចឹងគឺយើងបានដំឡើងវាចប់សព្វគ្រប់ហើយអញ្ចឹងធ្វើម៉េចទើបយើងអាច join meeting ជាមួយគ្នាអញ្ចឹងគឺបងប្អូនចូលទៅក្នុង Telegram អញ្ចឹងសូមបងប្អូនចូលទៅកាន់ home screen ទូរស័ព្ទដៃរបស់បងប្អូនហើយបើកកម្មវិធី Telegram បន្តមកចូលទៅក្នុងថ្នាក់របស់យើងហើយបងប្អូននឹងឃើញ link ដែលលោកគ្រូបាន share នៅក្នុង group នោះសូមបងប្អូនចុចទៅលើ link ហ្នឹងដើម្បីចូលរួមរៀនជាមួយគ្នាអូខេអញ្ចឹងនៅពេលដែលបងប្អូនចុចទៅលើ link ហ្នឹងគឺបងប្អូននឹងឃើញទម្រង់បែបនេះកន្លែងហ្នឹងសូមបងប្អូនធ្វើការបំពេញឈ្មោះរបស់បងប្អូនទាំងឈ្មោះតកោហើយនិងឈ្មោះរបស់បងប្អូនដើម្បីបញ្ជាក់ថា account ហ្នឹងគឺជា account របស់បងប្អូនអូខេឥឡូវលោកគ្រូឧទាហរណ៍អញ្ចឹងលោកគ្រូដាក់ឈ្មោះបូព៌ាទី2ចុះអញ្ចឹងបងប្អូនត្រូវដាក់ឈ្មោះរបស់បងប្អូនណាដើម្បីបញ្ជាក់ថា account ហ្នឹងជា account របស់បងប្អូនអញ្ចឹងនៅពេលដែលបងប្អូនសរសេរឈ្មោះរបស់បងប្អូនរួចរាល់ចប់សព្វគ្រប់ហើយសូមបងប្អូនចុចទៅលើប៊ូតុង continue ឬក៏ OK មកនៅពេលដែលបងប្អូនបើក app ដំបូងគឺវាសួរបងប្អូនតាក់ទងទៅនឹង allow camera ហើយនឹង allow microphone តោះណាអញ្ចឹងសូមបងប្អូនចុចលើពាក្យ OK ឬក៏ពាក្យ allow ដើម្បីឲ្យបងប្អូនអាចនិយាយឆ្លើយឆ្លងជាមួយលោកគ្រូហើយនឹងអាចមើលមុខគ្នាឃើញហើយសម្រាប់ iOS គឺវាសួរមុនតោះណាហើយសម្រាប់ Android វាអត់ទាន់សួរទេ
អញ្ចឹងវាសួរនៅពេលដែលយើងធ្វើការប្រើប្រាស់វាបន្តទៀតអញ្ចឹងបើសិនជាបងអូនចង់បើក microphone ឬមួយក៏បងអូនចង់បើកវីដេអូឲ្យលោកគ្រូអាចមើលឃើញរូបភាពរបស់បងអូនអញ្ចឹងគឺវានឹងសួរតាក់ទងទៅនឹង permission អញ្ចឹងសូមបងអូនចុចយកពាក្យ allow ឬក៏ okay ដើម្បីឲ្យបងអូនអាចបង្ហាញរូបភាពរបស់បងអូនហើយនឹងអាចនិយាយឆើតឆ្លងជាមួយលោកគ្រូបាននៅក្នុងកម្មវិធី Zoom អ្វីដែលបងអូនត្រូវចេះគឺទី1គឺបងអូនត្រូវចេះបើក microphone ខ្លួនឯងអញ្ចឹងបងអូនចុចកន្លែងនេះមកហើយទី2គឺបងអូនត្រូវចេះបើកវីដេអូខ្លួនឯងអញ្ចឹងបងអូនចុចកន្លែងនេះមកហើយទី3គឺបងអូនត្រូវចេះលើកដៃនៅក្នុងកម្មវិធី Zoom អញ្ចឹងនៅក្នុងថ្នាក់គឺបងអូនលើកដៃលោកគ្រូមើលឃើញប៉ុន្តែនៅក្នុងកម្មវិធី Zoom ពេលដែលបងអូនលើកដៃគឺលោកគ្រូអាចមើលឃើញលុះត្រាតែលោកគ្រូបណ្ឌិតឲ្យដិតដល់អូខេប៉ុន្តែយើងនៅមានវិធីមួយដើម្បីឲ្យដឹងថាបងអូនលើកដៃចង់ឆ្លើយសំណួរគឺបងអូនចុចទៅលើកន្លែងនេះចុច3ហ្នឹងហើយបន្ទាប់មកបងអូនយកពាក្យ raise your hand អូខេអញ្ចឹងនៅពេលដែលលោកគ្រូឃើញបងអូនចុចពាក្យ raise your hand គឺវានឹងបង្ហាញនៅលើកុំព្យូទ័រលោកគ្រូថាបងអូនលើកដៃហើយតាក់ទងទៅនឹងចំណុចទី4គឺជាចំណុចចុងក្រោយគឺបងអូនត្រូវចេះចាក់ចេញពី meeting អូខេអញ្ចឹងដើម្បីចាក់ចេញគឺបងអូនចុចទៅលើពាក្យ leave នៅផ្នែកខាងលើប៊ូតុងពណ៌ក្រហមនឹងមកបន្តមកចុចលើពាក្យ leave meeting អញ្ចឹងតាក់ទងទៅនឹងកម្មវិធី Zoom គឺយើងមានប៉ុណ្ណឹងអញ្ចឹងបើសិនជាបងប្អូនមានចម្ងល់អ្វីតាក់ទងទៅនឹងការប្រើប្រាស់សូមបងប្អូនឆាតសួរលោកគ្រូបន្ថែមតាមរយៈ Telegram អូខេបាយបាយជួបគ្នាសប្តាហ៍ក្រោយ